មួយនេះនាងសែនខំពីគេខែម្លេះទេមិនយល់ឡើយពូកែប្រច័នព្រះអើយមិនបានឡើយបាននាងស្អិតយ៉ាងនេះពេលដែលខាងម្ដងបងទ្រាំស្ទើមិនបានព្រោះស្នេហ៍បើកល្យានរំខានយ៉ាងនេះទៅណាមិនប្រាប់នាងនឹងឆេទល់ដំរែងតើឲ្យត្រូវធ្វើយ៉ាងណាអូនប្រាប់ឲ្យបងត្រូវចាំថាមនុស្សដែលសំខាន់នៅក្បែរនេះគ្រប់ពេលទៅណាក៏ភ្នែកនេះហាមមិនឲ្យមើលស្រីផ្សេងឡើយអូនខែបារម្ភយ៉ាងហ្នឹងរីបតាតែម្ដងទេឲ្យសិនអូនឲ្យបងនៅបងខ្លាចបងទ្រាំមិនបានត្រឹមតែជាសង្សារនឹងក៏យ៉ាធ្វើឲ្យអត់បានផងបងសុំរៀបការនឹងអូនពេលនេះតែម្ដងតើយល់ព្រមទេស្នេហ៍ស្នងបើសិនបងចង់រៀបការតើចង់នឹងសង្សារឬមួយអូនចង់រៀបការក៏ចំណាពេលនេះជាសង្សារនឹងគ្នាឲ្យបងហាំងប្រពន្ធទុកបងជាមនុស្សយន្តប្រើមិនឈប់ឲ្យបងច្រៀងបងទេអូនរយប់ពីប្រលុកអូនថាអត់ទំលាប់ទេអូនប្រាប់ឲ្យបងត្រូវចាំថាមនុស្សដែលសំខាន់នៅក្បែរនេះគ្រប់ពេលទៅណាក៏ភ្នែកនេះហាមមិនឲ្យមើលស្រីផ្សេងឡើយអូនខែបារម្ភយ៉ាងហ្នឹងរៀបការតែម្ដងទេឲ្យសិនអូនឲ្យបងនៅបងខ្លាចបងទ្រាំមិនបានត្រឹមតែជាសង្សារនឹងក៏យ៉ាធ្វើឲ្យអត់បានផងបងសុំរៀបការនឹងអូនពេលនេះតែម្ដងតើយល់ព្រមទេស្នេហ៍ស្នងបើសិនបងចង់រៀបការតើចង់នឹងសង្សារឬមួយអូនចង់រៀបការក៏ចំណាពេលនេះអូនខែបារម្ភយ៉ាងហ្នឹងរៀបការតែម្ដងទេឲ្យសិនអូនឲ្យបងនៅបងខ្លាចបងទ្រាំមិនបានត្រឹមតែជាសង្សារនឹងក៏យ៉ាធ្វើឲ្យអត់បានផងអូនខែបារម្ភយ៉ាងហ្នឹងរៀបការតែម្ដងទេឲ្យសិនអូនឲ្យបងនៅបងខ្លាចបងទ្រាំមិនបានត្រឹមតែជាសង្សារនឹងក៏យ៉ាធ្វើឲ្យអត់បានផងបងសុំរៀបការនឹងអូនពេលនេះតែម្ដងតើយល់ព្រមទេស្នេហ៍ស្នងបើសិនបងចង់រៀបការតើចង់នឹងសង្សារឬមួយអូនចង់រៀបការក៏ចំណាពេលនេះតើលោកក្រុមយកនាងគឺជាភរិយារបស់លោកដែរទេបាននាងក្រុមយកលោកគឺជាស្វាមីដែរទេសូមអរគុណជាម្ចាស់តាមឯកសារអ្នកទាំងពីរអូនខែបារម្ភយ៉ាងហ្នឹងរៀបការតែម្ដងទេ